บิพิษแต่มันเต็งจังเต้บาดปัญญาสนายคือเลยเนี่ยไวเมนเต้นบาดเนี่ยไวกัดโดดอย่างนั้นคือเลยเนี่ยไวบาดจังคือตัวสนายแต่มาดองบาดจักมวยระเวียงบกโกยกระห้องวันเบื่อนบาดวันเบื่อนเนี่ยปัญญาบอกปีขาดปัดดับบองจมวยนั่งเอนารวดบาดเอนารวดคือจีเนี่ยปัญญาบอกปีขาดปรีเวงบาดปรีเวงอย่างไรไกลลากับพวกสตูคลังอ่ะบาดปัญญาปัญญาบาดรึกอบปัดตัวที่คือสตูคลังเมนเต้นมันทำบาดเจ็บที่ห้องบ้านไอ้ไหวบูลไหวไปตองไอ้นังโกจะตามได้บ้านวันเว้นโดยจีมันเกิดโจกเต้บ้านในขนมตังมวยนี้เราตรังเรียงล้วนนี่จีเยอะแต่ซาทำไมได้แจกราวยูฮะนี่การแจกยูโยยอยบ้านแจกยูโยยอยไอ้เอ็นารวดเต้ได้จีเนี่ยขนมขนันจราจึงวันเว้นบริวารตลอดจันวันเว้นปีดองแต่ได้ช่วยเต้ตรวจสนามเมาក្រោមបាទចាក់ភ្ញាច់ធាក់ថែមថើថើធាក់ថែមទៀតពីអេណារត់ដកគ្នាបន្តិចគោះដៃគ្នាវាយតាមបច្ចេកទេសតាមដំណើរបាទលោកឆ្វេងទៅពីអេណារត់ថើថើលើកជើងជ្រុំចុះឡើងក៏តារិចឆ្វេងចេញមួយពីវ៉ាន់វឿនធាក់មកជើងស្ដាមទៀតពីវ៉ាន់វឿនបាទជម្រើសជាតិផងបាទវ៉ាន់វឿនខ្ញុំតាថាស្នាមថាដេញអ្នកបដាល់កំភ្លើងភ្លោះបាទព្រោះគាត់មានកំភ្លើងពីដើមសៀនអីក្បាលពោះបាទដែលជាស្នាមសាក់ហើយអេណារ៉ាត់ក៏មានស្នាមសាក់ដែរបាទមានបល័យនៅខាងក្រោយក្រងចង្កសាលាបជីវបាទរួមទាំងមានសាក់រូបបលាលួសនៅសាច់ដំដើមដៃខាងស្នាមផងចលោដៃផងចលោជើងផងទៅវិញទៅមកគឺអស់ជាង1នាទីហើយមិនទាន់សម្រេចចិត្តវាយបច្ចោលប្រទេសផ្ដាស់បាទអញ្ញាកដាលបញ្ជុះលើកទី1ថាឲ្យបោកហើយអ្នកកីឡាក៏កំពុងតែត្រៀមខ្លួនទាត់កាត់ក្រោមពីវ៉ាន់វឿនហើយក៏ធាក់តបបាទទាត់ថែមមួយជើងទៀតពីវ៉ាន់វឿនក្រោយពេលអេណារ៉ាត់ក៏ចលោដៃឆ្វេងទៅហ្នឹងហ่า50វិនាទីចុងក្រោយធាក់ក្រោមទាត់ក្រោមទៅវិញតាមតណើតាមសាច់រឿងគិតថាមិនទាន់សម្រុកគ្នាពេកទេបាទ1-1ធាក់ឆ្វេងពីវ៉ាន់វឿននេះជាការប្រកួតកឡូ57បាទ57ពេញសាច់ហើយនៅស្រុកខ្មែរវ៉ាន់វឿនអេណារ៉ាត់អីហ្នឹងបាទបើកសង្ឃឹមតែតែពេញសាច់ហើយអ្នកក្រោមបាំងជាប់រៀងខ្លួនបង្រួនឃុំតាមសាច់ភ្លេងទេផ្លាសេមកឆ្វេងទាត់ជើងស្ដាំភឹងពីវ៉ាន់វឿនតែរងបាំងជាប់ដោយអេណារ៉ាត់ហើយជាងតញយយអេណារ៉ាត់ក៏មិនទាន់ស្ទុះមកដែរបានតែបញ្ញាក់គ្នាដែរបាទរបៀបគិចប៉ណ្ណារបៀបចូលប៉ណ្ណាបោះឡើងលើបានមួយយើងតែវ៉ាន់វឿនបាត់ជាប់យល់ពីដៃមកវិញស្ទុងគ្នាអស់ហើយមួយទឹកទី1នឹងវិញណែនេះយុទ្ធសាស្ត្រមួយយ៉ាងហើយខ្ញុំវាចេះតែគិតថាបើលេងដៃណ៎ណាគេធន់ជាងណ៎ណាលឿនជាងនោះសន្លប់តែឡុងសវត្តលឿនគិតផ្ទុយបាទគឺគិតផ្ទុយតាបើគេខ្លាំងដៃហើយយើងទៅលេងដៃជាមួយគេធ្វើអីតោះឥឡូវយើងងាកមកមើលគូនេះម្ដងដល់ទឹក2ហើយបាទរវាងវ៉ាន់វឿនបកគោលក្រហមនិងអេណារ៉ាត់បកគោលខៀវស្វាគមន៍ដើមទឹកមិញធាក់មួយជើងទៅលើជើងបន្តិចធាក់សងវិញគាត់កាត់សងវិញដែរចលោជើងគាត់ក្រោមពីវ៉ាន់វឿនអេណារ៉ាត់គាត់ឆ្វេងពោះវ៉ាន់វឿនគាត់ក្រោមទៀតគាត់ឆ្វេងថែមួយទៀតបាំងជាប់អាយ៉ាស់ចាប់ដើមរញ្ជួយម៉ាស៊ីនចាប់ដើមក្រៅគាត់ខាងលើបាំងជាប់គាត់ក្រោមវិញម្ដងពីវ៉ាន់វឿនមិនសម្រុកទេមើលវ៉ាន់វឿនមិនសម្រុកដូចមុនទេអេរីយ៉ាបតវ៉ាន់វឿនប្រកួតសារនេះគឺហាក់ដូចជាចិត្តតជាជាងសបដងបាទទាត់ក្រោមទាត់ក្រោមធាក់ឆាក់ជាក់ឆ្វេងទល់អេណារ៉ាត់ចូលទាត់ឆ្វេងទៅទាត់កាប់ខាងក្រោមវិញធាក់ក្រោមអូចូលគៀបានម្នាក់ម្ដៃបាញ់មិញវ៉ាន់វឿនទាត់ថែមទាត់ថែមទៀតអាយ៉ាវ៉ាន់វឿនដូចឃើញចំណុចខ្សោយបាទអានេះគេថាកាប់គល់ជួយមេចេះបាទគឺទាត់កាប់ជាទល់ឥឡូវដាល់ដងខ្លួនទៀតពីវ៉ាន់វឿនទៅលើអេណារ៉ាត់អ្នកឆ្វេងទល់មកជើងថែមទៀតបាទអ្នកធាក់ឆ្វេងចូលគេហៅអីគេចេះអឺមានក្បាច់ខ្មៅយើងហៅដែរបាទមានក្បាច់ខ្មៅយើងហៅថាហនុមានទម្លុះភ្នំបាទចូលគេចេះឆ្វេងម្ដាយអូនេះគេហៅថារង្វង់ព្រះច័ន្ទណាបាទវាយស្នែងក្បីគាត់ក្រោមទៀតពីវ៉ាន់វឿនធាក់ឆ្វេងថែមមកឲ្យអេណារ៉ាត់ចូលអេណារ៉ាត់ចូលចាប់ច្រានចេញតិចវ៉ាន់វឿនទប់ចំហបានធាក់ចំកចាប់ការពៀបន្តិចបាទមិនជាបង្កការឈឺចាប់ចុះប្រមាណទេមើលទៅបាទមើលតាមស្ថានភាពបើអេណារ៉ាត់គាត់ញូចបាទអូចអូចដែរបាទបើយើងមិនដឹងថាអូចតិចអូចខ្លាំងមិនដឹងបាទអត់អីទេបន្តការប្រកួតវ៉ាន់វឿនបាននិយាយថាសុំតោ
ហើយក៏បន្តការប្រកួតក្នុងទឹកពីធាក់ឆ្វេងយល់ឆ្វេងយល់ឆ្វេងម៉ាត់ស្ដាំមកធាក់ឆ្វេងទុតជើងក្រោមមើលទៅវ៉ាន់វឿនចេញអាវុធបានច្រើនជាងអេណារ៉តអេណារ៉តដូចជាមិនបានចេញអាវុធច្រើនប៉ុន្មានទេបាទទាត់ឆ្វេងបោះទៅកាត់ខាងក្រោមកាត់វិញអូតែឆ្វេងទៅប្រុងទាត់អាស្ដាំតែចេញអាឆ្វេងម៉ាត់ស្ដាំចូលមកវាយត្រង់ល្អណាស់បាទវាយត្រង់ល្អណាស់ចូលគៀកទៀះខាវអូចាប់ទៀងបានហើយជង្គង់បានវឿនទៀះក្រោមតែអេណារ៉តទល់អេណារ៉តទល់ដោយមិនចង់ផ្សងព្រេងនឹងការលេងជង្គង់នោះទេអេណារ៉តថ្ងៃនេះលុចអត់សូវសពោកកម្លាំងដោយសារសំដងមើលចុះបាទពីដៃមួយជង្គង់ធ្វើឲ្យអេណារ៉តឆ្អល់ទៅហើយបាទតើបតានិយាយថាថ្ងៃនេះអេណារ៉តដូចជាខ្សៅកម្លាំងយ៉ាងម៉េចមិនដឹងបាទដែលធ្វើឲ្យអញ្ញាកណ្ដាលរាប់ដល់8ទៅរួចទេមិនរួចទេអេណារ៉តបាទចង់អោផងបាទគឺចូលពេជ្រល្អអូយបាទមួយដៃអុកចំដងខ្លួនបាទរួចក៏ថែមជង្គង់ទៀតឥឡូវនេះអេណារ៉តលើសពីចង្អោគឺមានមកដោយនឹងកាតិចតិចផងបាទមើលចុះទៀះឆ្វេងអោនមួយហើយសោយឆ្វេងមួយទៀតអុកមកជង្គង់ទៀតណែនណែនដល់ពីចុងក្រោយនោះតែម្ដងគួរឲ្យសោកស្ដាយបាទគួរឲ្យសោកស្ដាយសម្រាប់អេណារ៉តលើកទី3នេះគឺវ៉ាន់វឿនវៃសន្ធប់ល្មមល្មមទេបាទមិនកជ្រោកនឹងមុតមេទេប៉ុន្តែបេះបាដៃឆ្វេងនេះគឺពេញល្អបាទបេះចំដង្ហើមបាទទស្សនិកជនយើងឃើញហើយថាមិនចប់5ទឹកផងតែ3ទឹកក៏ឆ្លងមិនផុតដែរការបដូរដៃគួរឲ្យបបងការប្រកួតត្រឹមទឹកទី2ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមវ៉ាន់វឿនលឿនពេកហើយជំនួបលើកមុនគឺថាចាញ់ឈ្នះគ្នាយ៉ាងស្វិតស្វាញមែនទែនអ្នកទាំងពីរមិនអស់ចិត្តតែថ្ងៃនេះវ៉ាន់វឿនធ្វើឲ្យបង្គោលខៀវអេណារ៉តកាន់តែជឿច្បាស់ថាគេនៅតែជាអ្នកក្រុងជ័យជំនះដដែលដូច្នេះសូមអញ្ជើញខាងតំណាងស្រាអាឡិចសង់វីស្គីផ្ដល់ប្រាក់រង្វាន់ពិសេស1លានរៀលជូនដល់អ្នកឈ្នះវ៉ាន់វឿន